Các đất trên chôn tạm phần ở các nơi miền cùng rạch thơ ở Campuchia từ tuổi trường học hóa bàn tay bà mùi trường bà nốt khăn ông mùi sạp bà đà. លោកជំទាវឆៃស៊ីលីនមានប្រសាសន៍ប្រាប់អង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពថាក្រោយបើកប្រទេសកម្ពុជាឡើងវិញមកដល់ពេលនេះចូលមកដល់សប្តាហ៍ទី3ហើយមានការចាប់អារម្មណ៍ច្រើនពីសំណាក់ទេសចរតែដោយសារការដឹកជញ្ជូនតាមផ្លូវអាកាសនៅមានកម្រិតធ្វើឲ្យកម្ពុជាទទួលបានជើងហោះហើរកាន់ឡើងដែរ តែបានត្រឹមប្រាំមួយជើងប៉ុណ្ណោះក្នុងមួយសប្តាហ៍ខណៈជើងហោះហើរផ្សេងៗទៀតកំពុងដំណើរការសុំការហោះហើរឡើងវិញលោកជំទាវបន្តថានៅពាក់កណ្ដាលខែធ្នូឆ្នាំនេះភ្ញៀវទេសចរក៏មិនទាន់អញ្ជើញមកច្រើនដែរព្រោះមិនទាន់មានការហោះហើរឲ្យសម្បូរបែបហើយទេសចរតែងមានផែនការមុនមួយខែ 2 ខែឬ6ខែកន្លងមកមានភ្ញៀវទេសចរកើនឡើងដែរតែជាប្រភេទទេសចរកាត់តូតតែទេសចរសួរសុខទុក្ខនិងទេសចរវិនិយោគតែប៉ុណ្ណោះលោកជំទាវបញ្ជាក់ទៀតថាបើធ្វើការប្រៀបធៀបទេសចរផ្ទៃក្នុងមានល្បឿនលឿនជាងទេសចរវ៉ាក់សាំងព្រោះក្រោយបើកប្រទេសឡើងវិញមានអ្នកដើរលេងច្រើនលោកជំទាវបន្ថែមថាទេសចរផ្ទៃក្នុងមានកំណើនច្រើនដោយសារគាត់ស្រួលគាត់អាចចេញដំណើរទៅកន្លែងកំសាន្តនានាពេញផ្ទៃប្រទេសហើយអាចទៅជិះក្រុមឬក្នុង កម្រិតនីមួយៗគឺដើរពីពេញផ្ទៃប្រទេសតែម្ដងហើយសេវាកម្មទេសចរក៏កម្រើកឡើងវិញបុគ្គលិកកម្មករក៏អាចមកវិញខ្លះៗទេសចរក្នុងស្រុកជួយបានច្រើនខណៈទេសចរក្រៅស្រុកមិនទាន់មកវិញច្រើនក៏ដោយនាងខ្ញុំវលៈកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS Travel Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពធីមវ៉មិកស្រីមិនចាក់ មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភុបឈូមបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក